បាទជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំនឹងគ្នាមកយកឃ្មុំទៅពីបាត់មុខមួយរយៈយ៉ាងយូរហើយក៏នឹងគ្នាមកយកឃ្មុំឥឡូវនេះគឺកពូលมันកំពុងតែធ្វើគប់ដុតគប់និយាយពីថាដុតត្រូវបានឆេះហើយឃ្មុំនោះមិនមែនឃ្មុំអីធំឃ្មុំប្រប៉ិនកជើងហើយដុតគប់មួយចង់ប្រហែលជា20ម៉ោងហើយនៅពេលដុតឆេះហើយចូលទៅយោនោះដល់កោហើយយោនោះក៏រយៈពេលយូរទៀតបងប្អូនចូលទៅដល់ហើយយកបានហើយយកមកអាទាំងមីអាទាំងកូនទាំងអីទាំងអស់មកដល់កប៉ាល់ឈុលពេញនេះមកគេថាកពូលមនុស្សមែនចូលទៅយកឃ្មុំយកមកអាទាំងមីទៀតកាលដែលនិយាយគ្នាប្រាប់ថាយកតកូនឥឡូវយកមកទាំងមីទៀតបើនិយាយក្បាលទឹកវិញនិយាយថាណែនកដឹះបរយក្បាលទឹកវាគ្មានបានដកតាណាមណៈបន្តិចទេនិយាយថាពេញកូនវាដកអស់តែគៀនគៀនតិចតិចតែកូនខ្ចីល្អយកអាតែមែនទេបរយនៅស្រុកខ្ញុំខាងសៀមរាបនេះគឺសម្បូរមែនទេឆ្នាំនេះគឺខ្ញុំផ្លិតអញ្ចេះគឺសម្បូរមែនតែខ្ញុំធំគឺកម្ររោមងាយប៉ះទេឥឡូវដើររោតាឃ្មុំនេះម្ដងទៅដើរទៅដើរមកក៏ប៉ះមកសម្បុកទៀតហើយហើយគោបំណងខ្ញុំមិនមែនថាមកយកឃ្មុំទេគឺខ្ញុំថានឹងគ្នាមកយកព្រួតព្រួតនៅតាមដើមឈើនៅតាមដំបូកតែឥឡូវក៏ដើរប៉ះឃ្មុំក៏ចេះតែយកឃ្មុំទៅឥឡូវនេះក៏ជួបបានមកសម្បុកទៀតហើយឃ្មុំមកសម្បុកទៀតហើយឃ្មុំផ្លិតគឺសម្បុកមែនទេថាដើរមិនឆ្ងាយពីគ្នាទេ10ម៉ែត្រប៉ះមកសម្បុកហើយបាទហើយឥឡូវនេះគឺយើងមកស្ដាប់សកម្មភាពពេញទាំងអស់គ្នា ใจមើលនេះ កំពូលម្លេះគាត់ឡើងកំពូលម្លេះខោលហែកអស់នេះតិចឃើញពង ពងគេនេះចៅបីយ៉ា រោរោមកកំពូលនេះត្រូបែកអស់លីង គេណាមកពងគេបានថាពងទៅថាស្អីនេះ ហើយបន្ទាប់ពីយើងយកបានមកសម្បុកនេះហើយយើងក៏ទៅបន្តដំណើរទៅទៀតគឺគោលបំណងគឺទៅយកព្រួតព្រោះព្រួតយើងឃើញគោលដៅនេះហើយក៏នៅក្នុងគល់ឈើក្នុងគល់សេមឿនពុកម៉ែបងប្អូនខ្លះហើយជាមិនស្គាល់ទេឥឡូវនេះគឺយើងបានមកដល់កន្លែងព្រួតហើយនេះគេហៅថាព្រួតគឺវាដូចឃ្មុំហើយវានៅតែវាច្រើនកូនច្រើនជាងឃ្មុំវានៅក្នុងរន្ធឈើក្នុងប្រហោងឈើហើយប្រើតែសកីដូងតែមកសកីគឺអាចយកបានហើយស្រួលទេព្រួតតែបើយើងប្រហែលវាតិចគឺដូចអាប៉ិមួយនេះឯងគឺដេញតិចផ្អើលរត់ពេញនេះឯងចាំមើល ដល់ជិបទៅសក់បាញ់កើមបាញ់យូបាញ់សក់យូ កាត់មើល អូនមែនហើយគេដឹងហើយមិនពីរឹបតំណងគេ អូនេះ កាមេរ៉ាមែនបងប្អូនកាមេរ៉ាមែន 5ម៉ែត្រខ្លាចជាងគេទៀតនៅក្នុង កាមេរ៉ាមែនរត់ទៅផ្លោះណា កាមេរ៉ាមែនរត់របស់រត់ទេបើទើបទៅកាប់ចោះកាប់ឡើងក៏លុកខ្វេះលុកខ្វេះនោះនេះមានបានអត់មួយលុកអីតិចលុកតិចលុកតិចប៉ះដៃលុកទៅវាតិចដៃហើយប្រហោងយើងកាប់ប្រហោងទូចពេកហើយលុកទៅវាប៉ះឃ្មុំប៉ះមេអត់មានឃ្មុំឯងប៉ះនៅព្រូតច្រឡំភ្លេចឈ្មោះប៉ះព្រូតហើយប៉ះទៅក៏ទាតិចដៃអញ្ចឹង ជាបានខាងបែក ទូចពេកបត់លក់ផងមកទូចពេក វាមួយបង កណាត់មិត្ត ដាច់បាត់ បាត់មកកណាត់ កោដាច់បាត់ហើយ នោះបងវិញទៀត នេះណាតិចចោលហើយបងប្អូន គាត់ទឹកបាត់ ចាស់នោះ ចាស់ហើយអត់ទឹកវាខ្ញុំកាត់តិចទៀតមកស្រឡះ លុកដាក់ទៅមុខចុះនោះអូកំលីធ្វើចុះឈប់គេចឹង អត់ហើយ នៅណា នៅនៅនៅ បាត់ទឹកបីលឺនេះគាត់ អុយលុយដល់កើតទេពីហើយឆ្វែលមានលខ្មៅងឹតយយត្រូវហើយរត់តណាមែន ចោនេះដាក់ផ្សេងផ្សេងទៀតចាស់អត់កូនច្រើនបាត់កាត់ខ្ង កៃដូងនិយាយពីថាចូលទៅយោនេះគឺមានភ្លើងក៏ច្រើនដែរសកៃដូងនេះបើសកៃដើកវីកវីកវីយល់ផ្សេងចង់ឆ្លក់ទៅមនុស្សទៀតហើយផ្សេងក៏មានផ្សេងខ្លាំងផ្សេងតិចតិចឯងយើងបាក់ប្រើផ្សេងខ្លាំងទេព្រួតនោះយើងដាក់ផ្សេងតិចតិចក៏មុំហើយវាមិនអាចហោះមកតិចយើងបានទេខ្ញុំ ញាក់តរុនវាទៅញាក់រុនវាឲ្យចិត្តទៅវាលេងចាញ់មករួចហើយឥឡូវនេះមួយក៏បាច់លុកខ្វេះលុកខ្វេះមកគ្មានបានអុយតែតិចទេទៅទៅលុកខ្វេះទៅខ្វេះមកមកបានមួយម្ដុំប្រប៉ិនមីដែរ ចាប់ស៊ីនប្រ បានមកចប់ ត្រូវហ្នឹងហើយ នោះបានមួយអូម្ដុំនេះគ្មានសាច់បន្តិចទេ ចៃវា យោលាក់ភ្លើងវីកវីលាក់ ច្រាញ់នេះ ចាប់នេះចេញទេហើយនិយាយថាកូនវាវិញនិយាយពីមិនវងនៅពេញទាំងអស់ដល់ពេលកាប់ចោះកាប់ឡើងដកអស់លលីងកូនវាដកទៅអស់សល់តែសំណក់វាឥឡូវនេះសល់តែប្រហែលប្រទេស3ប្រទេស4ប្រទេសទេកំពុងលុកខ្វេះលុកខ្វេះណានេះឯងនៅទីបានសល់បានប្រហែលទេចាំមើលគេចាញ់មកធំមក មើលមិនរៀកណា នេះនេះធំគ្រឿន ចាល់មកណាដែរ បាទទឹកនៃលើណែជាបានមកសាច់ទេមិនខ្លៃអើយលោកអើយណែ អត់សូវវានេះអត់សូវពេញសាច់ ដកអស់នេះបងព្រឹកព្រឹក បងលុកខ្វេះមកនោះអាក្នុងនេះសាច់នៅច្រើនក្នុងខ្ចីនោះសសក្នុង សំណ ទេខ្ចីសាច់ទៅដាក់ក្បាលទឹកហ្នឹងនោះអានោះមិនពេញក្នុង អូនោះពងខ្ចីល្អតែទាញមិនបានដល់លើនេះបានជាបាទឹកនេះខ្លៃ អានោះពងខ្ចីល្អហ្នឹង បែកមកតែផ្សេង សាកូនទូ បាទឹកណោះខ្លះនេះ អានេះខ្ចីល្អនេះពេញ យ៉ា យ៉េខ្ចីញ៉ាញ់ ញ៉ាញ់ដល់នេះបាទឹកធ្វើម៉េចនេះ ប្រហោងវាតូចពេកលុកក្បាលទឹកអត់កើត បាទឹក ច្រើនណា នៅមកផ្ទះនេះវានៅជាប់អានតិចតិច ទុកចោះឲ្យវានៅទៀត មកក្បាលទឹកនេះ2លីត្រ រត់ទៅ2លីត្រ អត់អស់ទេណាងជាអត់គាត់ទេ អូអាមួយទៅមួយទៅសារ៉ាំ មកដល់មក អូមួយមេស្រក់ហក់ឲ្យលាខោត្រង់ មកទៀតនោះណាតែវាចង្អៀតពេកចាប់បានប៉ុណ្ណេះឯង ហើយមកហូរទៅក្រោមអស់លីងឯណាថងថងក្បាលទឹកហ្នឹងនេះ ដាក់កើតខ្វល់ទេ ដូចបបគៀបនៅតែដូចត្រាច់អត់មានទឹកមុំទៀតទេ បាននៅលៀងដែរនេះ ហើយបន្ទាប់ពីលុកឆ្កឹះទៅឆ្កឹះមកក៏បានចេញមកក្រៅវិញគឺឈប់យកហើយគឺលុកលុកវាអត់ដល់លុកវាអត់ដល់ខ្ជិលកាប់ទៀតក៏យើងមកសរុបមើលលទ្ធផលវាគឺឃើញថាវាបានរឿងគួរសមដែរសាច់វាបាន4 5ប្រទេសដែរតែវាដកអស់ច្រើនវាអត់សូវមានសាច់ប្រហែលទេហើយបែកនេះគេបង្ហាញមីដៃគេដែលគេលុកទៅប៉ះប៉ះវាតិចហើយឥឡូវនេះក៏យើងចាប់ផ្ដើមធ្វើតំណើទៅមុខទៀតតរោមើលខ្មុំហើយខ្មុំយកពីថាសម្បូរមានបងប្អូនសម្បូរយកតែមាន100ហើយខ្ញុំអត់បានថតទេព្រោះពេលនោះទូរស័ព្ទខ្ញុំអស់ថ្មខ្ញុំថតពេលល្ងាចតែម្ដងឥឡូវនេះសរុបលទ្ធផលខ្មុំសរុបទាំងអីទាំងអស់នេះក្បាលទឹកគឺក្បាលទឹកខ្មុំគឺច្រើនដែរបានប្រហែលជា4 10ហើយ4 5សម្បុកដែរណែវាអត់បានដើរខ្ញុំអត់បានដើររុកឆ្ងាយគឺរុកចិត្តចិត្តទៅគឺវារុកមួយផ្លេតនេះបានប្រហែល2 4 6នេះ6សម្បុក7សម្បុក7សម្បុកកុំផ្លិតទឹកប្រហែលជា1លីត្រជាង1លីត្រកន្លះហើយសម្រាប់វីដេអូនេះគឺមិនដូចច្រើនដែរអរគុណបងប្អូនដែលបានទស្សនា។